សួស្តីទាំងអស់គ្នាឥឡូវខ្ញុំឡាយអាដាមស្មីតតគឺអាដាមស្មីតចូលដល់ឈុតនិយាយអំពីការបងរំលោះនឹងពុនលើពុនអាដាមស្មីតនិយាយថាគឺជាវិភាគទានរួមរបស់សង្គមទាំងមូលប៉ុន្តែគួរកុំយកពីសមាជិកទាំងអស់របស់សង្គមគឺជាពលរដ្ឋទៅរួមវិភាគទានពុនហ្នឹងដកតាពុនកវាត់ចោលគឺលុយរួមវិភាគទានលុយទៅឲ្យរដ្ឋអង្គអធិបតេយ្យនិងអង្គរដ្ឋហើយខ្ញុំបញ្ជាក់ឲ្យថាទីនេះខ្ញុំអត់និយាយរដ្ឋាភិបាលកម្ពុជាទេអត់និយាយទេទីនេះខ្ញុំនិយាយអំពីរដ្ឋាភិបាលអាមេរិករដ្ឋាភិបាលទំនើបភាគច្រើនបំផុតរដ្ឋាភិបាលទំនើបភាគច្រើនបំផុតគឺតាមទ្រឹស្ដី Smith ទ្រឹស្ដីក្នុងច្បាប់អាមេរិកគឺសមាជិករបស់ប្រទេសទាំងមូលហ្នឹងអ្នកខ្លះគេអត់យកពន្ធទេហើយតើអ្នកណាទៅអត់យកពន្ធសួស្ដីបងច័ន្ទមីច័ន្ទគឹមទៀងនួនគឺអ្នកមានគេអត់យកពន្ធទេហើយគេយកពន្ធពីណាគិនសួស្ដីពីបាងកកគេយកពន្ធពីវណ្ណៈកដាលនិងអ្នកក្រចុះអាគ្នាក្រហើយវណ្ណៈកដាលគ្នាក្រហើយយកលុយពីគ្នាទៅទៀតហើយវណ្ណៈកដាលហ្នឹងគឺមានអ្នកមាននេះគឺអ្នកក្រក្រក្រោមក្រទៀតព្រោះវណ្ណៈកដាលច្រើនទៅវេទនាជាងអ្នកក្រពីព្រោះវណ្ណៈកដាលច្រើនទៅទិញបំណុលហើយយល់ថាជាទ្រព្យគឺទិញផ្ទះបងមលូសទិញឡានបងមលូសអីហ្នឹងគឺយល់ថាហ្នឹងគឺទ្រព្យតាមពិតមានទ្រព្យជាបំណុលអស់លុយចេញហើយជាទ្រព្យរបស់អ្នកដតីសុស្ដីណយស៊ីណានបាទអរគុណច្រើនហើយដល់ពេលអញ្ចឹងអ្នកក្រគ្នាក្រហើយហើយអ្នកវណ្ណៈកដាលជិះឡានទំនើបពេញថ្នល់យើងយល់នៅផ្ទះទំនើបអីយល់ស្មានតែថាអ្នកមានសេងរតនាអសុស្ដីតបិតក្រក្រំក្រពីព្រោះទិញបំណុលហើយអស់លុយចេញហើយទៀះមើលម្លេះជាទៀះរបស់ខ្លួនតាមពិតគឺជាទៀះរបស់អ្នកដតីអញ្ចឹងឥឡូវសួរថាហេតុអីក៏អ្នកមានមិនបង់ពន្ធមានហើយមិនបង់ហើយបែរជាអ្នកក្រដែលគ្នាក្រហើយទៅជាអ្នកបង់ពន្ធវិញបញ្ហាមកពី
អឺមនុស្សទាំងអស់ទៅធ្វើពលកម្មលើសង្គមក្នុងសង្គមអគុណបងប៊ីអឺមនុស្សទាំងអស់ទៅធ្វើពលកម្មកោះកាយផែនដីឲ្យទៅជាទំនិញអឺផែនដីគឺជាទំនិញទំនិញមួយបែបគឺជាទំនិញអចលនទ្រព្យដ៏ធំហើយក្នុងទំនិញអចលនទ្រព្យហ្នឹងវាមានទំនិញចលនទ្រព្យជាច្រើនដែលទៅកោះកាយចេញពីផែនដីប៉ុន្តែបញ្ហាគឺថាតើអ្នកណាទៅកោះកាយផែនដីគឺមនុស្សនៅក្នុងប្រជាជាតិមួយមួយគឺជាអ្នកទៅកោះកាយផែនដីហ្នឹងឲ្យទៅជាទំនិញប៉ុន្តែមនុស្សនៅក្នុងប្រជាជាតិមួយមួយហ្នឹងគឺមានពីរប្រភេទមនុស្សអឺប្រភេទមនុស្សអ្នកអឺកោះកាយដោយផ្ទាល់គឺអឺវណ្ណៈធ្វើការឲ្យគេគឺវណ្ណៈអឺដែលវណ្ណៈដែលយើងហៅថានិយោជកអឺនិយោជកហ្នឹងគឺជាអ្នកដែលត្រូវធ្វើការកោះកាយផែនដីហើយអឺធ្វើការពលកម្មលើផែនដីផ្ទាល់ហើយហើយជឹកជឹកហ្នឹងគឺមានពីរជឹកអឺជឹកជឹកអឺក្រុមហ៊ុនឯកជននិងជឹករដ្ឋដកតាពាករដ្ឋកវ៉ាត់ចោលគឺជាក្រុមហ៊ុនយក្សមួយដ៏ធំអឺដែលអាដាមស្មីតហៅថាជាឧស្សាហកម្មអត់ដំបូលព្រោះវាប្រទេសទាំងមូលយកប្រកដំបូលណាឈ្នះប្រទេសទាំងមូលដីធំយ៉ាងងាប់អញ្ចឹងអាដាមស្មីតហៅថាឧស្សាហកម្មអត់ដំបូលអត់ដំបូលមនុស្សមកប្រទេសហ្នឹងកំពុងធ្វើពលកម្មនៅក្នុងឧស្សាហកម្មអត់ដំបូលដ៏ធំហ្នឹងហើយហើយអឺជឹកជឹកអញ្ចឹងអានឹងជឹកអញ្ចឹងដកតាពាករដ្ឋចោលគឺជាក្រុមហ៊ុនយក្សមួយដ៏ធំដែលមានថៅកែក្រុមហ៊ុនគឺអ្នកកាន់រដ្ឋប៉ុន្តែគេមិនហៅអញ្ចឹងគេបដូរដោយពាក្យផ្សេងផ្សេងឲ្យយើងឡប់ខួរអស់មើលមិនធ្លុះប៉ុន្តែពិតអ្នកកាន់រដ្ឋហ្នឹងគឺជាថៅកែរដ្ឋរដ្ឋគឺជាក្រុមហ៊ុនមួយធំហើយបាទនៅក្នុងក្រុមហ៊ុនយក្សដ៏ធំហ្នឹងមានក្រុមហ៊ុនឯកជនជាច្រើនដុះដាលដោយផ្សិតហ្នឹងអានឹងអញ្ចឹងទាំងអ្នកធ្វើការឲ្យក្រុមហ៊ុនយក្សឬក្រុមហ៊ុនរដ្ឋដែលអ្នកកាន់រដ្ឋជាថៅកែរដ្ឋគាត់គេហៅថាប្រធានាធិបតីនាយករដ្ឋមន្ត្រីអធិការបតីស៊ុងតង់ស្ដាច់សេសាសុងក្រេញើបើនៅលីប៊ីហៅតំតាវីរៈសេនីឯងផងអញ្ចឹងហៅប្រធានាធិបតីអីក៏ដោយនាយករដ្ឋមន្ត្រីអីគឺជាថៅកែរដ្ឋហើយដែលអ្នកធ្វើការមកប្រទេសគឺធ្វើការឲ្យថៅកែរដ្ឋហើយទាំងអស់ហ្នឹងយើងហៅថានិយោជិកហើយអាហ្នឹងជិកមួយបែបហើយមួយជិកទៀតគឺធ្វើការឲ្យក្រុមហ៊ុនឯកជនដែលខ្ញុំនិយាយថាក្រុមហ៊ុនរដ្ឋដ៏ធំឬប្រទេសទាំងមូលគឺជាឧស្សាហកម្មធំអត់ដំបូលហ្នឹងគឺមកបានវាមានក្រុមហ៊ុនឯកជនតទូកដាលធំដុះសិតពេញនៅក្នុងឧស្សាហកម្មធំហ្នឹងគឺនៅក្នុងប្រទេសទាំងមូលហ្នឹងហើយបានអាហ្នឹងក្រុមហ៊ុនឯកជនហើយដែលមានអ្នកបុគ្គលិករបស់ឯកជនហ្នឹងអញ្ចឹងជឹកវាមានពីរជឹកហ្នឹងហើយជឹកហ្នឹងគឺទៅកោះកាយផែនដីទៅជាទំនិញយកមកផ្គត់ផ្គង់ផែនដីទាំងមូលប៉ុន្តែទីនេះយើងនិយាយអំពីពុនគឺតាមច្បាប់អាមេរិកតាមរ៉ូបឺតគីយូសាគីគឺអ្នកមានអត់បង់ពុនទេហើយគេប៉ុន្តែ
អឺគេអត់បងដោយរបៀបមកចាំខ្ញុំបញ្ជាក់អឺហើយហេតុអីក៏វណ្ណៈហ្នឹងត្រូវអត់បងពុនមានហើយគួរតែបងពុនបែជាវណ្ណៈហ្នឹងជាវណ្ណៈរួចពុនច្បាប់អាមេរិកកាន់ទុកប្រឡោះឲ្យពួកហ្នឹងរួចពុនហើប្រឡោះលូនចេញប្រហោងលូនចេញពីពុនដល់ពេលអឺច្បាប់អាមេរិកកាន់បិទមនុស្សពេញប្រទេសអាមេរិកអឺបិទអ្នកក្រអ្នកកណ្ដាលអត់ឲ្យមានប្រឡោះលូនចេញពីពន្ធនេះទៅបង់ពន្ធនឹងអស់គ្នាអញ្ចឹងមិនក៏ច្បាប់ design អញ្ចឹង design ឲ្យអ្នកមានរួចពន្ធអ្នកក្រត្រូវជាបង់ពន្ធយើងប្រហែលជាដែរឮពាក្យថាពន្ធលើប្រាក់ចំណេញហ្នឹងខ្ញុំនិយាយអំពីប្រឡោះសិនហើយចាំនិយាយអំពីមូលហេតុពន្ធនៅលើប្រាក់ចំណេញមានន័យថាយើងចំណេញបានបង់ពន្ធយើងអត់ចំណេញអត់បង់ពន្ធនេះអញ្ចឹងមានន័យថាដកតល់តែចំណេញជួបអត់ចំណេញមានន័យបងអញ្ចឹងវាមានអាពន្ធលើប្រាក់ចំណេញអាទាំងអស់ហ្នឹងប្រហែលជាយើងឮពេញទៅជាអាចអញ្ចឹងក្រុមហ៊ុនមួយដែលអត់ចំណេញមិនបង់ពន្ធដកមានចំណេញបានបង់ពន្ធហើយហេតុអីក៏គេទៅសេអញ្ចឹងដោយសារគេចង់ឲ្យលុយដែលបង្កើតមកពីក្រុមហ៊ុនទាំងឡាយរមៀលចូលទៅក្នុងវិនិយោគដតៃទៀតទូទាំងប្រទេសអញ្ចឹងរមៀលចូលទៅក្នុងវិនិយោគដតៃទៀតទូទាំងប្រទេសបង្កើតការដ្ឋានការងារទូទាំងប្រទេសបង្កើតផលិតកម្មទូទាំងប្រទេសកោះកាយផែនដីទូទាំងប្រទេសកើតសេដ្ឋកិច្ចដ៏មហាសាលរបស់ប្រទេសអញ្ចឹងហើយបានគេវណ្ណៈសហគ្រិនគឺវណ្ណៈអ្នកមានត្រូវកែក្រុមហ៊ុនគឺជាវណ្ណៈការងអតីតក្បាលការងអតីតភ្លើងសេដ្ឋកិច្ចរីឯវណ្ណៈធ្វើការគឺជាវណ្ណៈតួអតីតភ្លើងសេដ្ឋកិច្ចអញ្ចឹងបើសិនជាឲ្យក្បាលការងអតីតភ្លើងសេដ្ឋកិច្ចងាប់តើវាបានអីអុសតួសេដ្ឋកិច្ចរបស់ប្រទេសទាំងមូលអញ្ចឹងបើសិនជាត្រូវយកពន្ធយកបើយើងអត់យកពន្ធទុកឲ្យលុយពួកហ្នឹងរមៀលទៅបង្កើតវិនិយោគដតៃទៀតវិនិយោគដតៃទៀតវិនិយោគដតៃទៀតវិនិយោគដុះដាលរះដូចផ្សិតហើយការកោះទំហំកោះកាយសេដ្ឋកិច្ចកើតឡើងដូចផ្សិតពេញផែនដីដល់ការកើតឡើងដូចផ្សិតពេញផែនដីអាផលិតផលដែលត្រូវកោះកាយចេញពីផែនដីហ្នឹងវាមានទំហំច្រើនទៅច្រើនទៅទី1ផែនដីយើងមានទី2ពលកម្មរបស់មនុស្សលើផែនដីមានហើយក្រុមហ៊ុនជាអ្នកបង្កើតការងារទាំងអស់ហ្នឹងហើយអញ្ចឹងទំនិញបបោគុតគុំសង្គមមនុស្សអញ្ចឹងហើយអាគុណិតហ្នឹងហើយដែលធ្វើឲ្យវណ្ណៈអ្នកមានគឺវណ្ណៈម្ចាស់ក្រុមហ៊ុនតកែក្រុមហ៊ុនគឺត្រូវរមៀលលុយហ្នឹងទៅហើយដល់កោផាត់ក្រោយពីការចំណាយទៅលើទាំងអស់នឹងហើយវាអត់មានសល់ចំណេញអញ្ចឹងអាលុយដែលអត់សល់ហ្នឹងវាមានអីទៅបង់ពន្ធប៉ុន្តែគេត្រូវបង្កើតអាសេតដតៃទៀតហើយអាសេតហ្នឹងគឺជាលុយពិតអាសេតហ្នឹងគឺជាមិសពិតរីហើយអាសេតហ្នឹងបាញ់ចេញ cash flow ធ្វើឲ្យគេអ្នកមានអ្នកមានគេយកលុយហ្នឹងទៅវិនិយោគជាមួយអាចលនៈទ្រព្យហើយអាចលនៈទ្រព្យគឺជាលុយពិតនរីឯលុយដែលយើងកំពុងចាយគ្រាន់តែជាលុយក្លែងក្លាយកដាស់ក្លែងក្លាយបញ្ឆោតឲ្យមនុស្សទូកាហើយលុយហ្នឹងអត់មានស្តុកតម្លៃនៅក្នុងលុយហ្នឹងឯងថ្មីត្បិតយើងដាក់កដាស់$100 $50ក្នុងហ្នឹងដើម្បីបញ្ជាក់ពីតម្លៃរបស់លុយ
ប៉ុន្តែវាគ្រាន់តែតំណាងតម្លៃពិតរបស់វាកប់នៅក្នុងវត្ថុឯងអានឹងចាំខ្ញុំថតកំពុងរៀបចាប់ដើមថតអំពីមាសហើយនឹងប្រាក់ទើបយើងយល់អំពីលុយថាតើលុយដែលកំពុងចរាចរឬទីផ្សារជាលុយពិតឬលុយមិនពិតតាមពិតលុយនឹងជាលុយមិនពិតឯងគាត់ប្រឆោតមនុស្សធ្វើការដល់អញ្ចឹងពួកអ្នកក្បាលម៉ាក់រ៉ូបឺតក្បាលម៉ាក់តារ៉ាំនិងក្បាលដតីដតីទៀតដែលមនុស្សប្រហែលគ្នាហ្នឹងគេយល់ថាអាលុយហ្នឹងក៏ជាលុយបោកប្រាស់ឲ្យមនុស្សធ្វើកោះកាយសេដ្ឋកិច្ចដេញមនុស្សមកប្រទេសទៅកោះសេដ្ឋកិច្ចចេញជាដំណេញនេះរីឯលុយពិតនោះគឺមីតហើយនឹងអាចលណាក់ទ្រពអញ្ចឹងគេត្រូវរមៀនលុយហ្នឹងទៅរលុយពិតដើម្បីចិញ្ចឹមកូនគេចិញ្ចឹមគ្រួសារគេចិញ្ចឹមជីវិតគេទាំងមូលរហូតហើយលុយហ្នឹងត្រូវលុយពិតគឺអាចលណាក់ទ្រពហ្នឹងមានទៅចិញ្ចឹមខ្លួនគេរហូតទេចិញ្ចឹមគ្រួសារគេទាំងមូលកូនគេចៅគេតរាប់រយឆ្នាំរាប់ចំនួនមនុស្សអញ្ចឹងហើយបានជាតារ៉ាំរ៉ូបឺតរេក្រតអ្នកដតីទៀតរមៀលអាលុយក្រដាស់ដែលអតិផរណាដែលថោកទៅថោកទៅនឹងជាលុយឲ្យវាទៅជាលុយពិតគឺមីតហើយនឹងអាចលណាក់ទ្រពហើយអញ្ចឹងអាចលណាក់ទ្រពម៉ាស៊ីនអាចលណាក់ទ្រពវាបាញ់លុយចេញរហូតចិញ្ចឹមគេជា cash flow ហើយអាចលណាក់ទ្រពយើងមើលនឹងភ្នែកមិនឃើញទេប៉ុន្តែវាឡើងថ្លៃរាល់នាទីដល់ពេលមួយឆ្នាំទៅ20ឆ្នាំទៅស្រាប់ឡើងឧទាហរណ៍ថា $200,000 $200,000បើយើងគិតថាមួយឆ្នាំ10,000មួយឆ្នាំ10,000ហើយអញ្ចឹងវាឡើងមួយឆ្នាំ10,000ហើយមួយឆ្នាំ10,000បើយើងចៃជាខែទៅហើយយើងចៃជានាទីទៅបានយើងឃើញអចលនទ្រព្យឡើងរាល់នាទីឡើងអាម៉ាស៊ីនអចលនទ្រព្យដ៏ធំនឹងវាបូមលុយដែលមើលនឹងភ្នែកអត់ឃើញជាអាចកំបាំងហើយវាផលិត cash flow ទៅចិញ្ចឹមគេទៀតអញ្ចឹងគេត្រូវរមៀលវិនិយោគទៅទូទាំងអចលនទ្រព្យទៅប៉ុន្តែលទ្ធផលអ្នកដែលធ្វើរឿងហ្នឹងគេទៅអ្នកមានប៉ុន្តែលទ្ធផលរបស់រដ្ឋគឺបានសេដ្ឋកិច្ចគុំគ្នាមកប្រទេសកាលណាក្រុមហ៊ុនរីកដុះដាលទូទាំងប្រទេសច្រើនទៅពលកម្មរបស់មនុស្សមកប្រទេសនឹងច្រើនទៅសរកាសកោះកាយទំនិញច្រើនទៅអរិយធម៌របស់មនុស្សកាន់តែកើតទៅល្អទៅសេដ្ឋកិច្ចបបោទៅឋានរបស់មនុស្សលោកវិវត្តចេញពីឋានសត្វទៅជាទីក្រុងទំនើបអរិយធម៌ទំនើបវិវត្តទៅរកឋានទេវតាឋានទេវតាបកកើតសង្គមមួយដែលមនុស្សលោកកាន់តែរស់នៅក្នុងឋានមួយអស់ចាទៅដូចជាឋាននៅស្រុកជប៉ុនឋាននៅហុងកុងឋានអាល្លឺម៉ង់អីមិនវាវិវត្តទៅអស់ចាទៅអញ្ចឹងនេះជាគំនិតធំអញ្ចឹងគេរីឯអ្នកក្រនិងវណ្ណៈកដាលគឺត្រូវរួមវិភាគទានទាំងអស់គ្នាត្រូវធ្វើការបង់ពន្ធព្រោះអីវណ្ណៈហ្នឹងគឺបើគោលុយຕົកប្រមាណក៏អស់ដែរហើយវណ្ណៈហ្នឹងអត់ឲ្យលុយអត់ធ្វើការដល់ឲ្យលុយបានធ្វើការអញ្ចឹងវណ្ណៈហ្នឹងអត់ទៅប្រើលុយដើម្បីទៅបង្កើតវិនិយោគទូទាំងប្រទេសទេវណ្ណៈហ្នឹងគឺបានលុយចាយអស់គឺអត់ប្រើលុយហ្នឹងដើម្បីទៅវិនិយោគទេតែវណ្ណៈក្រុមអតីតភ្លើងសេដ្ឋកិច្ចគឺអ្នកមានវិនិយោគគុណថៅកែគឺប្រើលុយហ្នឹងដើម្បីទៅជប់វិនិយោគនៅទូទាំងប្រទេស
អញ្ចឹងហើយបានជាត្រូវយកចិត្តទុកដាក់លើវណ្ណៈវិញ្ញោគិនប្រជាជាតិមួយមួយដែលយកចិត្តទុកដាក់ទៅលើវណ្ណៈវិញ្ញោគិនប្រជាជាតិនឹងដោះថៅកែដោះវិញ្ញោគិនដូចផ្សិតហើយចុងទីបំផុតនឹងធ្វើកោះកាយពលកម្មលើផែនដីរបស់ប្រជាជាតិខ្លួនក៏គ្រប់ទិសទីហើយដែលធ្វើឲ្យឧស្សាហកម្មប្រទេសទាំងមូលលូទៅលូទៅហើយប្រជាជាតិណាដែលមិនយកចិត្តទុកដាក់ទៅលើវណ្ណៈវិញ្ញោគិនថៅកែប្រជាជាតិនឹងត្រូវទុកដីចោលទូទាំងប្រទេសទុកដីចោលគ្មានការកោះកាយពលកម្មលើផែនដីផែនដីក៏ទុកចោលរីឯវណ្ណៈការងារធ្វើអត់មានការងារធ្វើមានតែរត់ទៅរកប្រទេសខាងក្រៅដែលមានការងារដូចជារត់ទៅកូរ៉េរត់ទៅថៃរត់ទៅម៉ាឡេរត់ទៅជប៉ុនទៅកោះកាយផែនដីឲ្យសេដ្ឋកិច្ចរបស់ប្រទេសដទៃវិញអញ្ចឹងប្រជាជាតិដូចជាកូរ៉េប្រជាជាតិដូចជាជប៉ុនគេយកចិត្តទុកដាក់អាមេរិកាំងយកចិត្តទុកដាក់ទៅលើអ្នកវិនិយោគិនខ្លាំងមែនទែនកាលណាជុបវិនិយោគអ្នកវិនិយោគិនឡើងក្រុមហ៊ុនដោះដូចសត្វទូទាំងប្រទេសពលប្រើប្រាស់មនុស្សនៅក្នុងប្រជាជាតិនឹងបោះតាយពលកម្មមនុស្សក្នុងប្រជាជាតិនឹងសេដ្ឋកិច្ចទំនិញក៏ចេញពីប្រជាជាតិនឹងបបោយកតែដឹកលូកក្រៅគ្រប់គុំប្រជាជាតិនឹងបានហើយហើយចិញ្ចឹមមនុស្សក្នុងប្រជាជាតិនឹងដល់យើងមិនយកចិត្តប្រជាជាតិណាមិនយកចិត្តដាក់ទៅលើសហគ្រិនប្រជាជាតិនឹងគឺអត់សបោសហគ្រិននេះដល់អញ្ចឹងកើតចេញនៅការបោះបង់ដីចោលអត់ទុកដីចោលទំនេរហើយវណ្ណៈធ្វើការក៏អត់មានពលកម្មការងារហើយលទ្ធផលរបស់រឿងហ្នឹងគឺមានតែរត់ទៅប្រទេសក្រៅទៅកោះកាយសេដ្ឋកិច្ចឲ្យប្រទេសក្រៅវិញអញ្ចឹងគំនិតដ៏ធំអស្ចារ្យហ្នឹងដែលធ្វើឲ្យត្រូវយកចិត្តដាក់ទៅលើវណ្ណៈសហគ្រិនបដោះសហគ្រិនឲ្យដោះទូទាំងប្រទេសជួយសហគ្រិនជួយក្មេងៗដាក់កម្មវិធីសហគ្រិនបដោះឲ្យដោះដូចផ្សព្វទូទាំងប្រទេសអញ្ចឹងបានវាកើតចេញជាគំនិតហ្នឹងអញ្ចឹងខ្ញុំអញ្ញាយប៉ុណ្ណឹងសិនណយស៊ីណានអរគុណហើយគីមទៀងនួនអរគុណហើយមួយទៀតខ្ញុំចង់ប្រាប់រឿងមួយខ្ញុំបើសិនជាអ្នកបងប្អូនណាចង់ខ្ញុំបានប្រាប់ថាឧទាហរណ៍យើងអត់ដើមទុនអត់ដើមទុនអញ្ចឹងយើងត្រូវបង្កើត business អីទី1ហើយរកអា business ណាដែលយើងធ្វើកើតហើយអស់លុយតិចហើយ business ហ្នឹងវាអត់ចាំបាច់ប្រើទុនប៉ុន្មានទេហើយវាពង្រីកខ្លួនវាទៅយ៉ាងលឿនហើយមួយកំហឹងហើយនឹងខ្ជិះលុយឲ្យយើងច្រើនហើយបាន business ហ្នឹងហើយបានយើងអាចចាប់ដើមរងាទៅរកយានវិនិយោគបន្ទាប់គឺអាចលណាក់ទ្រពអាចលណាក់ទ្រពអស់ចាស់ជាងគេហើយអញ្ចឹង business ទី1ដែលខ្ញុំចូលចិត្តលើកយកមកនិយាយគឺចិញ្ចឹមត្រីចិញ្ចឹមកែបចិញ្ចឹមតុងបកងអា business ហ្នឹងឬក៏ធ្វើស្រូវហើយអា business ហ្នឹងវាស្រួលធ្វើជាងគេហើយសឹងតែអ្នកណាក៏អាចធ្វើកើតដែរគ្រាន់តែរៀនស្រាវជ្រាវបន្តិចទៅឥឡូវខ្ញុំលើកអំពីត្រីបើត្រីមួយពងរាប់ម៉ឺនកូនរាប់ម៉ឺនពងនៅក្នុងក្បាលពោះជួបបើឧទាហរណ៍ថាយើងចិញ្ចឹមត្រីមួយហើយយើងវាខ្ទាតមកចេញរាប់ម៉ឺនកូនហើយឧទាហរណ៍ថាឥឡូវខ្ញុំនិយាយចេះសិនត្រីគឺដូចជាទីផ្សារមួយដែលមនុស្ស
ហូបដូចចាក់អំបិលចូលក្នុងសមុទ្រចឹងចាក់អត់ចេះពេញទេហើយចាក់ទៅរាប់លានឆ្នាំទៀតក៏ចាក់អត់ពេញដែរអញ្ចឹងបើយើងផលិតឲ្យបានមួយលានត្រីត្រី1ម៉ាដុល្លារអញ្ចឹងមិនមួយលានដុល្លារហើយត្រី1ណាម៉ាដុល្លារខ្ញុំនិយាយកំពុងនិយាយអំពីត្រីស្ដោត្រីរស់ត្រីក្រាញ់ត្រីដែកហើយយើងចាំអាណាដែលវាអត់ងាយងក់ហើយឥឡូវយើងថាតើរតុនណាយកទៅចាំអត់ហើយកុំចាំត្រីអាហ្វ្រិកត្រីវៀតណាមយើងចិញ្ចឹមត្រីធម្មជាតិដែលវាមិនងាយងាប់នឹងជំងឺវារស់ក្នុងភពមិនមើលចំនួនខ្មែរក៏មើលត្រីកកពេញក្នុងភពហើយយើងរកអាណាដែលវាឈ្នះនឹងជំងឺហើយអញ្ចឹងហើយឆ្ងាញ់ទៀតហើយទីផ្សារថ្លៃទៀតហើយឧទាហរណ៍ថាឥឡូវយើងចាំបានមួយលានត្រីបើមួយត្រី1ដុល្លារមិនមួយលានដុល្លារហើយឥឡូវយើងថាមានដើមទុនណាទៅចិញ្ចឹមរាប់លានត្រីជួយបើយើងធ្វើអញ្ចឹងយើងចាំមួយត្រីមួយត្រីពងកូនមកឧទាហរណ៍រាប់ម៉ឺនកូនដល់ពេលអញ្ចឹងអារាប់ម៉ឺនកូនហ្នឹងយើងទុកពូជដល់ទុកពូជហើយលេងមួយឆ្នាំក្រោយវាបៃអារាប់ម៉ឺនកូនមិនទៅជារាប់លានកូនណាតាមមួយឆ្នាំពីរយើងរីកពេញកសិដ្ឋានធំទាំងមូលហើយ5ធ្វើជិត10ឆ្នាំ6ឆ្នាំមកបានអាចលណៈគ្រាប់ទី1ហើយយើងធ្វើតែតាមប្រមាណមួយឆ្នាំពីរយើងខ្ទេតទៅដល់រាប់លានត្រីហើយបើត្រី1ម៉ាត់ដុល្លារមិនរាប់លានដុល្លារអញ្ចឹងហើយរយៈពេលហ្នឹងយើងធ្វើពីសោផងដើម្បីត្រី1ដឹងកើតបានពងប៉ុន្មានកូនប៉ុន្មានហើយអញ្ចឹងបើត្រី1លានខ្ទាតចេញប្រមាណលានកូនដើម្បីយើងស្រួលគ្រប់គ្រងកុំឲ្យបុគ្គលិកយើងស៊ីយើងឬក៏អ្នកខាងក្រៅស៊ីយើងហើយរឿងចំណីយើងបង្កើតចំណីខ្លួនឯងទៅដាំចកាស្រូវបុកកិនបតិញម៉ាស៊ីនកិនកទុខ្លួនឯងទៅជាកទុទៅបង្កើតត្រីកភ្លៀងចិញ្ចឹមត្រីកភ្លៀងកពឹសអីទៅបង្កើតកទុខ្លួនឯងចំណីខ្លួនឯងទាំងអស់ហើយនឹងចំណីផ្សេងៗទៀតអញ្ចឹងយើងអត់មានការចំណាយប៉ុន្មានទេហើយទុំក៏យើងអត់ចំណាយពូជប៉ុន្មានព្រោះវារីកអានឹងវាដុះតាមធម្មជាតិបើយើងទៅចិញ្ចឹមគោចិញ្ចឹមអីវាយូរមួយឆ្នាំមួយដល់អានេះមួយឆ្នាំលេខធ្លាក់រាប់លាននៃណាណោះអញ្ចឹងវាសាយលឿនអានឹងបើជ្រូកមួយឆ្នាំជាមធ្យមប្រហែលជា20កូនកូនមួយឆ្នាំ2សាក់មួយសាក់5ខែដូចជា55ថ្ងៃខ្ញុំចាំមិនច្បាស់ប្រហែល55ថ្ងៃមួយសាក់55ថ្ងៃមួយសាក់អញ្ចឹងមួយឆ្នាំវាបានតែ20កូននេះវាយូរដល់ជ្រូកអូត្រីនេះរីកលឿនមែនទែនកែបតុំហើយអានឹងជារឿងស្រួលស្រួលមកពីយើងវាស្រួលអញ្ចឹងយើងសិនអ្នកណាក៏អាចធ្វើបានតិចតុនតិចអញ្ចឹងខ្ញុំគ្រាន់តែឲ្យយោបល់ប៉ុណ្ណឹងហើយខ្ញុំមានបើយើងចង់ចេះរឿងហ្នឹងខ្ញុំមានសភៅច្រើនតសភៅធ្វើស្រូវតាមធម្មជាតិសភៅចិញ្ចឹមមាន់ធ្វើបន្លែចិញ្ចឹមជ្រូកសភៅកសិកម្មចិញ្ចឹមសពបែបយ៉ាងនេះមន់ជ្រូកគោមន់វិញសមន់នេះចិញ្ចឹមត្រីកធាយទា
ហើយចិញ្ចឹមសត្វនិងដាំដំណាំបានផលច្រើនស្វ័យនេះល្អអស្ចារ្យស្វ័យនេះអឺហើយនឹងសាច់ជ្រូកជ្រូកហើយនឹងបកងនេះមិនប៉ុនបកងខ្ញុំអត់យកមកសុភៅធ្វើស្រូវតាមធម្មជាតិអឺសើសុភៅស្រូវធម្មជាតិអឺនឹងមានច្រើនទៀតខ្ញុំយកមកទីទួចនៅខាងផ្ទះមួយទៀតអញ្ចឹងអឺអានឹងរូបមន្តអត់មានរូបមន្តអឺចាំតាកតងមកបុគ្គលិកខ្ញុំទៅអានឹងអឺទីនេះគាត់ឲ្យព័ត៌មានថាបើយើងចង់ធ្វើអីមួយយើងអឺត្រូវស្រាវជ្រាវវាហើយមុនចាប់ដើមមកធំត្រូវធ្វើប្រកាសជោគជ័យអាទូទី1សិនហើយប្រើប្រាស់អាទូទី1ទៅផលិតអាធំបន្ទាប់ហើយអាធំបន្ទាប់បានទៅបង្កើតអាធំបន្ទាប់បានបញ្ចេញ100,000លានកោតមកហើយបើយើងស្រឡឹងបាច់រហូតអាលានកោតហ្មងវាមិនទៅរួចអញ្ចឹងត្រូវបង្កើតជោគជ័យទី1បង្កើតបង្កាត់កូន business ទី1ឲ្យអា business ទី1ទៅបង្កើតកូនបង្កាត់ business បន្តបន្តទៀតអញ្ចឹងហើយក្រោយមកជោគជ័យអាទី1ទី2ហ្នឹងអាទី10ទី20លឿនណាគូពីផាសគូពីផាសហើយអាធំធំក៏លឿនទៀតដោយសាររួយគោពេញធនាគារទុកចាំឲ្យយើងប្រើអញ្ចឹងលុយអ្នកដតីគោពេញសង្គមនេះទុកឲ្យយើងប្រើប៉ុន្តែលើយើងប្រើវាអត់កើតអញ្ចឹងយើងរកប្រកាត់កូនអឺ business ទី1សិនអញ្ចឹងត្រូវធ្វើចេញពីអស់ហ្នឹងដែលយើងសិល្បៈនេះសិនមានចំណូលហើយបើនៅជនបទសិនមានដីមានចំណូលអញ្ចឹងអាចប្រើឲ្យចំណូលយើងឲ្យដីយើងនឹងរៀបចំធ្វើការសិក្សានឹងអឺឲ្យយកប្រពន្ធកូនយើងគឺជាក្រុមហ៊ុនគ្រួសារតើធ្វើរួមគ្នាអានឹងសរុបជារួមមកខ្ញុំសង្ខេបប៉ុណ្ណឹងអឺຕົកនិយាយបងរំលោះនឹងរឿងផ្សេងផ្សេងទៀតថ្ងៃស្អែកអញ្ចឹងប៉ុណ្ណឹងសិនណាអឺសូមជួយ share អញ្ចឹងបាយបាយ